បងអូនណាជាមីតែនៅតនេអត់សុខណាស់មកស្រេស្រង់ដើមឈើទៀតនេះថ្ងៃហ្នឹងបានជាងវរីគាត់មកតាំងផឹកម៉ោង7គាត់មកគោះទ្វារហ្មងអានេះមែកនេះគ្រាន់មកមែកទេណាបានស្វាយប្រហែល10ផ្លែជាងណាបងអូនស្វាយខ្ទិះដែលគេហៅថាកៅចិនណាបងខ្ញុំគាត់ខំយកស្វាយទុំស្រាប់ហ្នឹងមកសែនដើមស្វាយវិញថាកាប់មែកចឹងសុំអ្នកតាដែលនៅលើដើមស្វាយព្រោះដើមស្វាយយើងធំដែរកម្ពស់10ម៉ែត្រជាងអញ្ចឹងណាអានេះខ្ញុំយកបញ្យូពីឆ្ងាយឲ្យបងអូនមើលដើមស្វាយផ្ទះខ្ញុំមានទាំងអស់3ដើមកៅចិនមួយស្វាយខ្ទិះមួយហើយស្វាយល្ហុងមួយនេះស្រីពៅគេចង់ទៅរៀនអ្នកបានជូនគេទៅទេព្រោះអីឡើងកាប់ដើមស្វាយហើយគេផ្ដាំថាកុំឲ្យថតនេះបងចដូនមួយគាត់ដែលជូនទៅរៀនហើយដើមស្វាយនេះនេះអ្នកកាប់នៅលើមេឃស្វាយកំពុងតែស្រេស្រង់តម្លាក់មកឲ្យបងអូនហាវព្រុសដល់ដីបាត់កាប់អញ្ចឹងមើលធំធំណាបងអូនហើយនេះមែកដែលគាត់ធ្លាក់ស្តិដល់ដីនេះបងអូននៅក្នុងផ្ទះខ្លះក្រៅផ្ទះខ្លះហើយអាខ្លះគេក៏ចងខ្សែដើម្បីកុំឲ្យប៉ះឡាន។